សួស្តីកូនទាំងអស់គ្នាជួបជាមួយលោកគ្រូទៀតហើយនៅមេរៀនទី9សិស្សគំរូអំណានចូលអានអត្ថបទខាងក្រោមរួចឆ្លើយនឹងសំណួរឥឡូវកូនទាំងអស់គ្នាពិនិត្យមើលរូបភាពនេះគឺជារូបភាពដែលសិស្សទាំងអស់គ្នាធ្វើកិច្ចការនៅក្នុងសាលារៀនអញ្ចឹងទេដើម្បីកុំឲ្យខាតពេលយូរកូនទាំងអស់គ្នាមកធ្វើការអានអត្ថបទអំណានរបស់យើងជាមួយលោកគ្រូតោះចាប់ផ្ដើមសុធាជាសិស្សគំរូម្នាក់នៅក្នុងសាលារៀនសុធារៀនពូកែហើយតែងជាប់ចំណាត់ថ្នាក់ល្អជារៀងរាល់ខែក្រៅពីការរៀនសូត្រសុធាគោរពវិន័យសាលាយ៉ាងខ្ជាប់ខ្ជួនសុធាតែងស្ដាប់ការទូន្មានព្រានប្រដៅរបស់អ្នកគ្រូលោកគ្រូនិងចេះគោរពចាស់ទុំទាំងនៅក្នុងសាលារៀនក៏ដូចជានៅតាមទីសាធារណៈដែរដោយសារមានចរិតមារយាទល្អទើបគេជ្រើសរើសសុធាជាសិស្សឆ្នើមប្រចាំសាលានិងជាប្រធានក្រុមប្រឹក្សាកុមារប្រចាំសាលារៀនទៀតផងនាយកអ្នកគ្រូលោកគ្រូនិងមិត្តភ័ក្តិទាំងអស់ស្រឡាញ់រាប់អានសុធាគ្រប់គ្នាបាទបន្ទាប់ពីកូនបានអានអត្ថបទអំណានជាមួយលោកគ្រូមកឥឡូវកូនអានដោយខ្លួនឯងឲ្យបានច្រើនដងច្រើនសារដើម្បីចេះស្ទាត់ជំនាញក្នុងការអាន